តាមដែលពួកគេដឹងទីថាមនុស្សសម័យមុនអាចវាស់ប្រវ াইন ផែនដីបានមុននៅមានការបង្ហោះអប៉ូឡូទៅទីទៀតហើយមនុស្សម្នាក់ដែលបានវាស់ប្រវ াইন ផែនដីនោះគឺប្រាតែមេឈើមួយដើមតែប៉ុណ្ណោះក្នុងឆ្នាំ240 BC នៅប្រទេសក្រិចមានគណិតវិទូដ៏ល្បីឈ្មោះម្នាក់គឺអេតូស្ទនី គាត់បានចាប់អារម្មណ៍បាតុភូតຈម្លៃមួយនៅទីក្រុងไซអិនដែលស្ថិតនៅភូមិខាងត្បូងនៃទីក្រុងអាលេសាន់ទ្រី។ជាថ្ងៃទី21ខែមីតុនាកើបយ៉ាងនៅទីក្រុងไซអិនគឺគ្មានសមលហើយបាតុភូតនេះកើតឡើងដោយសារតែទីក្រុងไซអិនមានទីតាំងស្ថិតនៅកៀននឹងខសែបន្ទតទៅពេកអូខេនសឺសួរទៅដោយអង្វិលជុំផានដីមានភូមិរំៀងដែលជាការធ្វើឲ្យខសែបន្ទតទៅពេកអូខេនសឺមកលមកចំគណ្ដាផានដី។ដូចនេះជាថ្ងៃទី21ខែមីតុនាគឺជាពេលវេលាដែលទីក្រុងไซអិនមានទីតាំងស្ថិតនៅចំគណ្ដាផែនដីក្នុងកំឡុងសម័យបុរាណរបស់ផែនដី។ ដោយហេតុផានដៃមានរឿងមូលផងនោះដូច្នេះទីតាំងដែលនៅចំគណ្ដារផានដៃគឺជាកន្លែងដែលកម្មៈស្មីពន្លឺប្រាទទិះជាចំមកត្រង់ដែលធ្វើឲ្យគ្មានសម្អល់ដោយបັດតភុនេះគេហៅថា Sao Sadode ដែលគាត់យល់ជាលក្ខពីបັດតភុនេះគាត់បានយកមេឈើត្រង់មួយដើមដាក់នៅទីក្រុង Alexandria និងនៅទីក្រុង Saïn ក្នុងពេលតែមួយគឺម៉ោង12ថ្ងៃត្រង់នាថ្ងៃទី21ខែមីតុនាក្នុងពេលនោះគាត់បានសង្កេតឃើញថានៅទីក្រុង Alexandria ពន្លៃសម្អល់ឈើបជាប់ជាមួយចុងឈើបងកាត់បានជាមុំ7.2 degrees ចំណងអាយនៅទីកងសៃអ៊ីនគឺគ្មានសមោនោះមានន័យថាស្មើនឹង0 degree ដូច្នេះក៏បានពឹងអ្នកជំនាញក្នុងការវាស់ចំណងហើយជួយវាស់ចំណងពីទីតាំងដែលគាត់បានដោតឈើទាំងពីរនោះដែលទីតាំងទាំងពីរនោះ មានប្រវែង5000 ஸ்ட េឌីស្មើនឹង800គីឡូម៉ែត្រដោយលោកអេតតូស្ធានីាសង្កេតឃើញថា سما អោឈើទាំងពីរនោះបង្កើតបានជាមុំ7.2ដឺក្រេដែលមុំនេះស្មើនឹងមុំឆ្លាក់ខាងក្នុងនៃមុំផ្ទិតរបស់ផែនដី2.7ដឺក្រេដូច្នេះគាត់កេអាណីប្រវាយរង្វង់បានដោយដឹងថាមុំផ្ទិតរង្វង់7.2ដឺក្រេស្មើនឹង800គីឡូម៉ែត្រនៃប្រវែងធ្នូនោះអញ្ចឹងតាមផលធៀបរង្វង់ប្រវែងរង្វង់យើងត្រូវយក360ចែកនឹង7.2 ពី Docker គុណនឹងប្រវែង800គីឡូម៉ែត្រនោះប្រវែងមួយជុំរបស់ផែនដីគឺស្មើនឹង40000គីឡូម៉ែត្រវីដេអូនេះ sponsor ដោយ ASC បើសិនជាលោកអ្នកទាំងអស់គ្នាចង់ស្វែងរកផលិតផលប្រាកដឬសម្ភារៈជាងដែលមានដំណោះស្រាយរួមជាមួយនឹងគុណភាពនោះអ្នកទាំងអស់គ្នាអាចរកមើលបាននៅលើ Facebook page របស់ ASC ឬក៏ search នៅលើ app OL 192ដោយគ្រាន់តែវាយពាក្យ ASC លោកអ្នកនឹងអាចស្វែងរកបានទំនិញជាច្រើនប្រភេទ